សេចក្តីប្រកាសព័ត៌មានស្តីពីលទ្ធផលនៃជំនួបសម្ដែងការគូសមរវាងសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានគណបកប្រជាជនកម្ពុជានិងឯកឧត្តមអ៊ូអេណូអាត់ស៊ូស៊ីឯកអគ្គរដ្ឋទូតជប៉ុនប្រចាំនៅព្រះរាជាណាចក្រកម្ពុជានៅថ្ងៃទី12ខែកញ្ញាឆ្នាំ2023នៅវិមាន7មករាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានក្រុមឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជាប្រធានគណបកប្រជាជនកម្ពុជាបានទទួលជួបសម្ដែងការគួរសមជាមួយឯកឧត្តមអ៊ូអ៊ីណូអាត់ស៊ូស៊ីឯកអគ្គរដ្ឋទូតជប៉ុនប្រចាំនៅព្រះរាជាណាចក្រកម្ពុជាក្នុងនាមជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយនៅក្នុងជំនួបនេះសម្ដេចតេជោបានថ្លែងអំណរគុណចំពោះរដ្ឋាភិបាលនិងប្រជាជនជប៉ុនដែលបានចូលរួមចំណែកយ៉ាងសំខាន់ក្នុងការកសាងសន្តិភាពនៅកម្ពុជាក៏ដូចជាការស្ដារសេដ្ឋកិច្ចសង្គមឡើងវិញហើយសមិទ្ធផលនេះបានក្លាយទៅជាផលប្រយោជន៍សម្រាប់ប្រជាជននិងប្រទេសកម្ពុជាសម្ដេចតេជោបានកោតសរសើរចំពោះមិត្តភាពដែលបានកើតមានគ្រប់ជំនាន់នៃនាយករដ្ឋមន្ត្រីជប៉ុនជាពិសេសចាប់តាំងពីជំនាន់ឯកឧត្តមអតីតនាយករដ្ឋមន្ត្រីតាកេស៊ីតាណូបូរ៉ូរហូតដល់ឯកឧត្តមអតីតនាយករដ្ឋមន្ត្រីស៊ិនសូអាបេនិងឯកឧត្តមនាយករដ្ឋមន្ត្រីហ្វូមីអូគីស៊ីដាដែលបានជួបសន្ទនាការងារជាមួយគ្នាជាញឹកញាប់ឯកឧត្តមឯកអគ្គរដ្ឋទូតបានពំនាំនៅសាអបអសាតូដោយផ្ទាល់ពីឯកឧត្តមហ្វូមីអូគីស៊ីដាជូនសម្ដេចតេជោចំពោះសមិទ្ធផលដែលសម្រេចបានក្នុងកិច្ចសហប្រតិបត្តិការនិងភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយឯកឧត្តមហ្វូមីអូគីស៊ីដាក៏បានបដិញ្ញាចិត្តនិងបន្តគាំទ្រកិច្ចសហប្រតិបត្តិការជិតស្និទ្ធជាមួយសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងចំណងមិត្តភាពកម្ពុជាជប៉ុនរយៈពេល70ឆ្នាំប្រទេសទាំងពីរបានទទួលនូវផលប្រយោជន៍ទៅវិញទៅមកយ៉ាងច្រើនជាពិសេសកម្ពុជាទទួលបានការស្ដារហេដ្ឋារចនាសម្ព័ន្ធរូបវន្តការលើកកម្ពស់ប្រព័ន្ធទូរគមនាគមន៍ពី 4G ទៅ 5G និងការពង្រីកសមត្ថភាពកំពង់ផែសមុទ្រខេត្តព្រះសីហនុជាដើមឯកឧត្តមឯកអគ្គរដ្ឋទូតក៏បានជម្រាបជូនអំពីផែនការសម្ពោធរោងចក្រដំឡើងរថយន្ត Toyota CKD នៅឆ្នាំ2024ឯកឧត្តមឯកអគ្គរដ្ឋទូតបានកោតសរសើរចំពោះទូនីតិដ៏សំខាន់របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនក្នុងការរៀបចំការបន្តវេនដោយរលូននៅកម្ពុជានិងការចូលរួមក្នុងបេសកកម្មសន្តិភាពនៅក្នុងតំបន់និងពិភពលោកតាមរយៈទស្សនៈមិនយកសង្គ្រាមដើម្បីបញ្ចប់សង្គ្រាមនិងយកកិច្ចសន្តិភាពជាមូលដ្ឋានគ្រឹះនៃសន្តិភាពថ្ងៃអង្គារ12រោចខែស្រាបឆ្នាំថោះបញ្ញស័កពុទ្ធសករាជ2567រាជធានីភ្នំពេញថ្ងៃទី12ខែកញ្ញាឆ្នាំ2023ត្រាគណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជា